ងសុខភាពជាមួយនឹងសម្បត្តិជាតិកម្មចាអញ្ចឹងគឺយើងមានសម្បត្តិជាតិកម្មស្អាតមួយដុំចាដែលស្អាតក្រប់ឈូកចំនួន10ក្រាមទឹកព្រាកហមក្រៀមចំនួន10ក្រាមក្រប់ពូជីចំនួន5ក្រាមក្រប់ឈើសាលីចំនួន10ក្រាមកាកថ្មចំនួន10ក្រាមហើយនឹងស្ករក្រាមចំនួន25ក្រាមជាមួយនឹងទឹកស្អាតទឹកសុទ្ធមានមុំចំនួន400មីលីលីត្រចាចាអញ្ចឹងយើងខ្ញុំសូមបង្ហាញជូនពីរបៀបធ្វើគ្រឿងផ្សំចាជាដំបូងយើងត្រូវយកកាកថ្មនេះទៅត្រាំទឹករយៈពេល10ទៅ15នាទីហើយយើងធ្វើកហមនេះគឺយើងត្រូវឆ្កឹះគ្រាប់ចេញចាហើយចិតជាកង់ជាកង់ទៀតទៅស្រួលញ៉ាំហើយនឹងផ្អែមពីមានរសជាតិផ្អែមចាហើយគ្រាប់ត្រូវសាឡៃនេះគឺយើងយកទៅស្ងោរឬក៏ចំហុយឲ្យឆ្អិន 80% គ្រាប់ឈូកក៏ដូចគ្នាដែរគឺយើងត្រូវយកទៅស្ងោរឬក៏ចំហុយឲ្យបានឆ្អិន 80% ចាហើយសម្បកជាតិខាងគឺយើងត្រូវត្រាំទៅរយៈពេល1ម៉ោងទៅ1ម៉ោងបាទចាហើយចំណែកគ្រាប់ពូជនេះគឺយើងគ្រាន់តែមានទឹកស្អាតទៅគឺបានហើយចាបន្ទាប់មកយើងនឹងធ្វើការចំហុយនៅពេលដែលសម្បកជាតិកាមេរីបានល្អចាចាឥឡូវនេះគឺគ្រឿងផ្សំរបស់យើងបានចំហុយបាទឆ្អិន 80% ហើយហើយសុខភាពកម្មក៏រីកបានល្អដែរចុះគឺយើងញ៉ែតុំវាបន្តិចទៅដើម្បីឲ្យវាចេញសរសៃល្អណាបន្ទាប់មកគឺយើងចាប់ផ្ដើមចំហុយសុខភាពកម្មជាមួយនឹងស្ករក្រាមមុនចារយៈពេល30នាទីក្រោយទៅយើងដាក់គ្រឿងផ្សំចូលអញ្ចឹងបែបយើងចេញមកគឺឆ្អិនល្មមទាំងសុខភាពកម្មជាមួយនឹងគឺសំតែបបរមកនេះចាចាក់ទៅទីធ្វើវាធ្វើទៅបងប្អូនចឹងគឺយើងចាប់ដាក់ចំហុយមកចំជាមួយនឹងស្ករក្រាមហើយមកទឹកស្អាតចំនួន400មីលីលីត្រនេះគឺថាដល់ម៉ោងហើយ40នាទីតាមកំណត់ចាំជាកម្មវិធីប្រចាំតាមឆ្អិនជាមួយនឹងគ្រឿងផ្សំចាអូយឈ្ងុយមែនតែនចាហើយនេះក៏មិនមែនជាប្រតិជាកម្មទេចាគឺសាច់តិជាកម្មសុខភាពកម្មយើងនឹងជាមួយនឹងគ្រាប់ធញ្ញជាតិទាំង5មុខចាអូឈ្ងុយមែនតែនបងប្អូនគាត់តែឃើញនឹងថាស្រៀងតែម្ដងចាអញ្ចឹងក្នុងមួយឯមួយចានដែលយើងប្រើសុខភាពកម្មមួយដុំនេះគឺយើងអាចញ៉ាំបាន4ទៅ5នាក់ចាចាទៅដំណងណាចាព្រឹងក៏ឈ្ងុយឈ្ងុយមែនតើឃើញហើយគឺឃ្លានតែម្ដងបងប្អូន
ើញអត់នេះចាគឺបង្ហាញសុខភាពយើងដែលផ្សំជាមួយនឹងសពកជាកម្មឃើញនេះចានេះសាច់ជាកម្មចាហើយដែលគ្រឿងផ្សំយើងអញ្ចឹងទៅដល់យើងបិទចូលគ្នាអញ្ចឹងទៅគឺយើងបានបង្ហាញមួយចានដែលមានអត្ថប្រយោជន៍ខ្ពស់ហើយនឹងរសជាតិឆ្ងាញ់ផងដែរចាអញ្ចឹងគឺបង្ហាញនេះគឺមានរសជាតិឆ្ងាញ់ហើយវិធីធ្វើក៏ងាយដែរបងប្អូនចា